បាទគុណម្ចាស់ក៏ដូចជាក្រុមការងារទាំងអស់សូមលុបពាក្យនឹងចោល បាទ បាទដោយសារអីព្រោះតែយើងមានការប្រជុំច្បាស់លាស់ហើយចំណុះទូទាំងអស់លោកសប្បាយចិត្តនៅក្នុងការចូលរួមជាមួយយើងអញ្ចឹងពាក្យនេះគឺយើងលុបត្រឹមនេះលុបត្រឹមនេះឥឡូវយើងគឺបន្តទស្សនាមកហើយ គូទី26 បាទវិចិត្រចូលសែនជ័យខ្សែទឹកខាងក្នុងការប្រជើងទី1មកពីកោះចរាមអត់ទទួលបានជ័យជំនះទេចំណែកអតិរាជកងពេជ្របាទសែនជ័យគឺមកពីកងតណឹងគឺទទួលបានជ័យជំនះ ចាម ឥឡូវបដូរទៅខ្សែទឹកខាងក្នុងវិញ គាត់មកខ្សែទឹកក្នុងមើលពីនេះទៅមិនទាន់ហ៊ានសន្និដ្ឋានថាម៉េចទេ បាទមិនទាន់ថាម៉េចទេ ប៉ិនគ្នាឡើយទេបាទមើលពីចំហៀងតែតែបើមើលនៅកាមេរ៉ាគាត់ហាក់ដូចជាមានព្រៀបខ្សែទឹកខាងក្រៅ បាទបាទប្រហែលគ្នាទេបាទប៉ុន្តែចាំមើលគៀកបាទគៀកនេះអូអត្តរាជកងតនឹងសែនជ័យបាទច្បាស់ច្បាស់តែម្ដងនេះច្បាស់ច្បាស់ណាស់អារូបភាពបានផ្ដល់បាទជូនពុកម៉ែបងប្អូនអូដកហើយ បាទដកវិញខ្សែទឹកក្នុងដកវិញបាទ បាទកងពេជ្រសែនជ័យដកហើយអញ្ចឹងលទ្ធផលហាក់ដូចជាអាចនិយាយបានថានៅតែដដែលបាទដូចជើងទី1 ប៉ុន្តែចំណុចសំខាន់មួយទៀតគឺត្រូវចាំស្គរជ័យបន្លឺសិនបាទបើស្គរជ័យមិនបន្លឺទេបានន័យថាលទ្ធផលមិនទាន់ផ្លូវការទេបាទមិនទាន់ផ្លូវការ បាទចាំមើលមើលអាយ៉ាអាយ៉យអាយ៉ាបាទខ្សែទឹកក្នុងដកហើយ ដកហើយ បាទអធិរាជនៅតែលឿន អធិរាជកងពេជ្របាទអធិរាជកងពេជ្រសែនជ័យមកពីកងតានឹងកងមាសទទួលបានជ័យជំនះហើយ បាទទទួលជ័យជំនះហើយបាទទូព្រះ